តឡើយយើងបន្តទៀតជាមួយនឹងលេខ137 I'm not good mathematics ជម្រើស A on B by C4 ហើយនឹង D at yeah នេះដឹងអាស៊ីផុយណាអាយោអីហ៎ D D គឺពាក at ហេតុអីយោវាបានមកពីសំណងរបស់ good good at a good at ហ្នឹងន័យបើគឺពូកែខាងអីខាងអីមួយណាប៉ិនបញ្ជាក់ថា good មិនមែន at រហូតនោះតែវាមាន good ផ្សេងដែរគាត់នឹង good ផ្សេងវាន័យផ្សេងហើយក្នុងប្រយោគរបស់យើងអា good at ហ្នឹងអត្ថន័យវាស័ក្តិសមហើយណាតែតោងជាមួយនឹងសមត្ថភាពបកែខាងអីមួយបកែខាងកណិតប៉ុន្តែចៃដន្យប្រយោគរបស់យើងជាប្រយោគប៉ះដែរខ្សែវាទៅជាឡាយបកែវិញជាងប្រយោគដែលបានគឺ I'm not good at mathematics ដែលបានន័យថាខ្ញុំអត់បកែខាងកណិតវិទ្យាទេបើជាងអាផ្សេងផ្សេងយើងបាច់មើលព្រោះ good ត្រូវជាមួយនឹងអ្នកផ្សេងគាត់ប្រើជាមួយនឹងអ្នកផ្សេងវាមានន័យផ្សេងអត់ត្រូវមួយរបស់យើងទេអញ្ចឹង137ចម្លើយ D ពាក្យ add